កដឹកនាំប្រកែគឺជាមនុស្សដែរពូកែសួរសំណួរជំនឿសួរពី AI នេះផ្លាស់នេះខ្ញុំលើកយកវិធានបទមួយគឺរៀនពី AI នៅក្នុងការដឹកនាំមនុស្សក្នុងពេលបច្ចុប្បន្នហ្នឹងគឺពងតែម្នាក់ម្នាក់និយាយអំពី AI ម្នាក់ម្នាក់កំពុងតែផ្ដោតទៅលើ AI ព្រោះយើងកំពុងតែស្ថិតនៅក្នុងយុគសម័យមួយទៀតដែល AI បានបង្កើតឡើងដែលយើងអាចប្រើប្រាស់ AI ដើម្បីផលិតនូវព័ត៌មានជាច្រើនយើងអាចប្រើប្រាស់ AI ដើម្បីបង្កើននូវផលិតភាពការងារជាច្រើនព្រោះនៅក្នុងយុគសម័យ AI ដែលយើងចាប់ផ្ដើមវិវត្តចេញអំពីសម័យអ៊ីនធឺណិតសម័យបណ្ដាញសង្គមផ្សេងៗឬសម័យស្វែងរកព័ត៌មានផ្សេងៗក្នុង Google ប៉ុន្តែមនុស្សចាប់ផ្ដើមបដោតទៅលើ AI ដែលជាជំនាន់ថ្មីមួយទៀតត្រូវបានបង្កើតឡើងហើយល្បីខ្លាំងមែនទែននៅក្នុងឆ្នាំ2024ហ្នឹងប៉ុន្តែបងប្អូនត្រូវចាំថា AI ត្រូវបានបង្កើតឡើងហើយអ្វីដែលយើងត្រូវធ្វើគឺតើយើងចេះសួរទៅ AI ដើម្បីបានចម្លើយអត់អ្វីដែលយើងត្រូវធ្វើតើយើងចេះប្រើ AI ដើម្បីបានចម្លើយមកដល់យើងអត់នៅក្នុងការដឹកនាំមនុស្សក៏ដូចគ្នាដែរយើងអាចដឹកនាំគ្រាន់តែប្រាប់គាត់ឬក៏ឲ្យគាត់ធ្វើទៅតាមអ្វីដែលយើងចង់បានយើងត្រូវចេះសួរទៅគាត់សួរទៅគាត់ដើម្បីឲ្យគាត់បញ្ចេញនៅសក្តានុពលរបស់គាត់យើងចេះសួរទៅគាត់ដើម្បីឲ្យគាត់បញ្ចេញនៅគំនិតរបស់គាត់ខ្ញុំមើលធថាប្រសិនបើមានបុគ្គលម្នាក់គាត់មកយឺតហើយប្រសិនបើយើងគ្រាន់តែប្រាប់ថាថ្ងៃក្រោយកុំមកយឺតប្រកាសជាអត់បានប្រយោជន៍អីទាំងអស់តែបើយើងដូរពីប្រាប់គាត់មកសួរសំណួរគាត់តើធ្វើដូចម្តេចដើម្បីអាចឲ្យមកលឿនបានតើធ្វើដូចម្តេចដើម្បីឲ្យមកទាន់ពេលវេលាពេលនោះហើយគាត់នឹងប្រាប់ថាគាត់នឹងត្រូវមកឲ្យបានលឿនមុនម៉ោង7ព្រោះពេលដល់ម៉ោង7ផ្លូវរបស់គាត់ស្ទះហើយអញ្ចឹងគាត់ត្រូវដល់មកមុនម៉ោង7ឬក៏គាត់ត្រូវងើបឲ្យមុនជាងហ្នឹងដើម្បីមកទាន់ដូច្នេះនឹងឃើញយើងឃើញមានភាពផ្សាយប្លែកគ្នាអត់បើសិនយើងប្រាប់ថាណាកុំឲ្យយឺតទៀតបកការជាក៏អត់ដឹងថាធ្វើម៉េចតែនៅពេលដែលយើងសួរថាធ្វើម៉េចដើម្បីឲ្យមកតាន់ពេលវេលាពេលនោះគ្រូក្បាលគាត់នឹងចាប់ផ្ដើមស្វែងរកមធ្យោបាយមកឲ្យតាន់ពេលវេលាជាក់ជាមិនខាននេះសំណួរគឺពិតជាខ្លាំងមែនទែនសំណួរគឺពិតជាពិសេសមែនទែននៅក្នុងការដឹកនាំមនុស្សហើយសំណួរក៏ត្រូវបានប្រើក្នុងការយកទិន្នន័យអំពី AI ដែរបើសិនជាបងប្អូនទាំងមនុស្សក្តីទាំង AI ក្តីបងប្អូនត្រូវយល់ថាសំណួរពិតជាសំខាន់យើងសួរត្រូវបានចម្លើយត្រូវយើងសួរខុសនឹងបានចម្លើយខុសសង្ឃឹមថាវីដេអូមួយនេះនឹងជួយទៅដល់បងប្អូនឲ្យចាប់ផ្ដើមនៅក្នុងការប្រើប្រាស់ AI ក្តីនៅក្នុងការប្រើប្រាស់មនុស្សក្តីដឹកនាំមនុស្សក្តីបងប្អូនត្រូវតែចេះសួរសំណួរបងប្អូនត្រូវតែជាមនុស្សដែរបកាយសួរសំណួរដូចជាយើងតែនិយាយថាអ្នកដឹកនាំបកាយគឺជាមនុស្សដែរពូកែសួរសំណួរចង់ចេះសួរសំណួរបងប្អូនអាចចូលរួមក្នុងកម្មវិធីអភិវឌ្ឍភាពជាអ្នកដឹកនាំដែលយើងធ្វើជារៀងរាល់ថ្ងៃអង្គារអស់រយៈពេលជាង4ឆ្នាំអរគុណច្រើន